ភពផែនដីឬផ្លាស្ទិកចូលទៅមើលភពផែនដីយើងវ៉ាស្អាតអូខេថ្ងៃយើងជិះបានណាឥឡូវយើងនៅណាមកថាទីតាមមើលនេះយើងនៅតែក្នុងហ្នឹងមានតន់ក្រៅហ្នឹងនៅប៉ុណ្ណានេះទៅណានៅពោះហើយយើងនៅណែនៅដាទៅចេះចេះចេះនេះកពើនៅក្រោយគេបងសួនមេមបើគឺចូលអូរីសូឡាសូឡាអត់ប្រឡេមកមកណាពីរពីរស្អីមិញម៉ោង1 2 3អីមើលចូលមកអីមើលអស់អរិយសួនមេអំបៅសួនមេអំបៅនឹងមេអំបៅនេះមេអំបៅនេះប៉ុនប៉ណ្ណានេះវិសាទអីខ្ញុំដៃបងដៃកុំកែអូដៃវិលលាក់ពួតអលេងនោះដល់គូវាណាអត់តាន់បានថតរូប
បាញ់សត្វភេរអីបាញ់សត្វភេរឯងក៏ញ៉ាំជើងក្រោយគួរសាធុំខ្លាំងខ្លាមួយវាខ្លាញ់យើងដែរណានៅក្នុងបណ្ដាអត់ហ្នឹងឃើញនៅវាហៀនមកដែរមកប្រងមកមិនសម្បាកតែមកដល់ដែរតាមហើយមកហើយពេនេះមើលពេបានសុបាយនេះហៅចលើមនេះគេហៅឲ្យចលើមបាននឹងចាំនៅផ្ទះកោកោពេញផ្ទះអើលប៉ាលប៉ោយ៉ាងនេះគេនៅជប៉ុនគេអត់មានដៃតែញ៉ាំជាដៃណាខ្ញុំតាមមកចូលអីគេនឹងតែមកខ្ញុំតាមមកឃើញច្រើនណាស់ណាស់តាមតែតែនឹងក្រាស់មិនខាន់ទេមីខ្ញុំចង់ទៅណាគេមិនទៅណាស់មកមកយោតែល្អអស់ខ្ញុំតែមកអាចខ្មៅបាទវាខ្លាយើងណាវាមកទេនេះក្លែងនេះស្វាត់លើដើម្បីសំប៉ែតាមនេះនេះអូឡាញ់ទេឡាញ់ក្លែងតាប់ទេឡាញ់មិនត្រង់ខ្លាំងខ្លាតានេះខ្លារមួយមិន